បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាននាំយកឡានគៀវីស្តូស៊េរីឆ្នាំ2000បាទមកថ្មីទៀតហើយបាទក្តៅក្តៅបាទទើបតកាត់ពីម្ចាស់បាទអ្នកប្រើផ្ទាល់នៅក្នុងរាជធានីភ្នំពេញបាទគាត់គឺជាអ្នកធូរធារម្នាក់អ្នកមានលុយម្នាក់ដែលគាត់ប្រើប្រាស់ប្រភេទកូនឡាននេះបាទសម្រាប់ជាមធ្យោបាយធ្វើដំណើរធ្វើការក្បែរក្បែរផ្ទះបាទបងប្អូនណាបាទតែឥឡូវបាទគាត់ធ្វើការលក់ដើម្បីដោះដូរសេរីបាទដើម្បីឡើងសេរីបាទហើយជាមួយនឹងគ្រួសារគាត់គឺជាគណៈគ្រួសារមួយអ្នកធូធាបាទឡានគឺច្រើនគ្រឿងដែរតែគាត់ប្រើម្នាក់មួយម្នាក់មួយតែម្ដងបាទបងប្អូនបាទហើយដូចបងប្អូនបានឃើញហើយបាទជាមួយនឹងទឹកថ្នាំសាច់ដែកឡាននេះគឺអត់មានពុកអត់មានច្រេះបាទម៉ាស៊ីនស្ងាត់ប្រអប់ដីរត់ស្រួលបាទជាមួយនឹងចង្គៀងនេះគឺនៅថ្មីភ្លឺថ្លាល្អស៊ីនបាទឡាននេះទៅនៅស៊ីនចូល 90% បាទបងប្អូនណាបាទជាមួយនឹងទឹកថ្នាំបាទជាមួយសំបកយ៉ាន់បាទម៉ាស៊ីនប្រអប់លេខជើងក្រុមម៉ាស៊ីនត្រជាក់ល្ងាបាទទឹកថ្នាំអត់មានចំណុចទាស់ទេអត់មានចំណុចខ្វះខាតទេបាទធានាថ្មីធានាស្អាតបាទជាមួយនឹងឡាននេះមួយជុំបាទពិសេសជាមួយនឹងសោតេឡេបាទគាត់ធ្វើការដាក់ជាមួយនឹងសោតេឡេបាទស្រីថ្មីតែម្ដងបាទបងប្អូនណាបាទជាមួយនឹងសោតេឡេស្រីថ្មីបាទយ៉ាងស្អាតប៉ុណ្ណាជាមួយសោតេឡេអញ្ចឹងពុកម៉ែបងប្អូនបាទជាមួយនឹងឡានមួយគ្រឿងនេះគឺអត់មានបបាក់ក្នុងការរៀបចំតុបតែងទេបាទថ្មីស្អាតមកកាប្លេតែម្ដងបាទជាមួយនឹងទឹកថ្នាំ 90% សំបកយ៉ាងថ្មីបាទជាមួយនឹងផ្នែកស្តុបខាងក្រោយនេះគឺនៅស៊ីនទាំងអស់បាទស្តុបខាងក្រោយនេះគឺនៅស៊ីនបាទអត់ទាន់មានខូចខាតឬក៏ស្រេកស្លកចំណុចណាទេបាទជាប្រភេទឡានថ្មីជាប្រភេទឡានស្អាតបាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តឬក៏ចង់បានប្រភេទឡានស្អាតប្រភេទឡានមូលបាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទដើម្បីឲ្យមានទំនុកចិត្តខ្ពស់មកក្នុងការប្រើប្រាស់បាទជាប្រភេទឡានថ្មីបាទធានាថាមិនទាស់ចិត្តទេណាពុកម៉ែបងប្អូនបាទឡាននេះថ្មីមែនតើស្អាតមែនតើបាទជាមួយនឹងផ្នែកស្តុបខាងក្រោយនេះគឺជាប្រភេទស្តុបសិនបាទជាមួយនឹងឡានដែលមានប្លាកលេខភ្នំពេញ PU5923 បាទឡានថ្មីហើយស្អាតមែនតើបងប្អូនបាទហើយជាមួយនឹងទឹកថ្នាំវិញគឺអត់មានចំណុចទាស់ចំណុចណាទេបាទថ្មីមួយជុំបាទដូចខ្ញុំបាទជំរាបជូនពុកម៉ែបងប្អូនថាជាប្រភេទឡានដែលនៅសំណុំសិនចូល 90-99% នោះបងប្អូនណាបាទហើយជាមួយនឹងឡានដែលមានឯកសារគ្រប់បាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទទៅមកដល់ហើយបាទជាមួយនឹងការបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីននេះគឺខ្ញុំបាទមិនទាន់បានធ្វើការលាងនិងជូតស្បាទេដោយសារឡានទៅតែមកដល់បាទហើយជាមួយនឹងផ្នែកខាងក្នុងនេះបាទធ្នឹមសិនបាទអត់ទាន់មានបុកមានប៉ះមានពុកមានច្រេះទេបាទជាមួយនឹងលេខធ្នឹមនេះគឺនៅទាំងអស់ណាពុកម៉ែបងប្អូនអត់មានប៉ះពាល់ខូចខាតក្នុងណាទេបាទតានាជូនឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងក្លុកកលីសាច់ដែកកាយសិនគឺនៅទាំងអស់បាទជាមួយនឹងផ្នែកធ្នឹមកដាលបាទជាមួយនឹងលេខតួលេខរកែតបាទអត់មានខូចខាតចំណុចណាបាទអត់មានខ្វះខាតចំណុចណាទេបាទបងប្អូនបាទតានាជូនឡានថ្មីតានាជូនឡានស្អាតបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទពិសេសជាមួយនឹងម៉ាស៊ីនប្រអប់លេខ Hubណែនល្អបាទនៅម៉ាស៊ីនសិនប្រអប់លេខសិនតែម្ដងបាទអត់ទាន់មានខូចខាតចំណុចណាទេបាទហើយម៉ាស៊ីនវិញអត់មានសាមអត់មានហើយទេបាទបងប្អូនណាបាទម៉ាស៊ីនអត់មានសាមអត់មានហើយទេបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តចង់បានប្រភេទឡានស្អាតយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទ complex ជាមួយនឹង Kia Visto នេះបាទធានាជូនឡានថ្មីធានាជូនឡានស្អាតតែម្ដងបាទពិសេសជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទជាមួយនឹងឡានដែលស៊ីសាំងតិចបាទ100គីឡូស៊ីសាំងតែ5លីត្រប៉ុណ្ណោះបាទបងប្អូនបាទធានារកការប្រើប្រាស់បាទជាមួយនឹងការដោះដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេខឯងគឺថ្មីរួចរាល់ជាស្រេចបាទបងប្អូនណាបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទហើយយើងមើលផ្នែកខាងក្នុងបងប្អូនបាទជាមួយនឹងសាច់ជាន់ជាងបាទគឺនៅថ្មីនៅស្អាតបាទមិនទាន់មានខូចខាតឬក៏ស្លេកស្លកចំណុចណាទេបាទនៅថ្មីមែនតើស្អាតមែនតើបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទបងប្អូនណាបាទឥឡូវយើងមើលជាមួយនឹងសាច់ជាន់តាប់ឡូបាទមិនស្លេកស្លកមិនបាក់បែកមិនខូចខាតបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទធានាថ្មីធានាស្អាតតែម្ដងបាទជាមួយនឹងក្លុកកលីសាច់ដែកមួយជុំបាទអត់មានចំណុចទាស់អត់មានចំណុចខ្វះខាតបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទធានាជូនថ្មីស្អាតមែនតើណាបងប្អូនណាបាទ
ចឹងពុកម៉ែបងប្អូនលោកពូលោកមីងដែលចង់បានឡានស្អាតបាទប្រភេទឡានមូលបាទប្រភេទឡានថ្មីដូចឡាននៅកូរ៉េបាទម៉ែបងបាទកុំភ្លេចជាមួយនឹង Kia Visto នេះបាទថ្មីមែនតើបាទឡាននេះគឺដូចឡាននៅកូរ៉េអញ្ចឹងបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទមិនស្លេកស្លោបាទជាមួយនឹងប្រអប់ដៃចកឹះលេខប្រអប់ប្រាំងដៃបាទដែលជាមួយនឹងសាច់ជ័របាទតាក់ជាងបាទជាមួយនឹងសោមពូកអីគឺនឹងថ្មីស្អាតមកកាផ្លេតែម្ដងបាទបងប្អូនបាទនិយាយទៅឡាននេះរកកន្លែងទោះអត់មានទេបាទថ្មីមែនតើបាទបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងដែលមានចំណល់ពាក់ព័ន្ធជាមួយនឹងឡាននេះអាចខកសាក់សួរបានបាទពាក់ព័ន្ធជាមួយនឹងលេខទូរស័ព្ទខ្ញុំបាទដែលមាននៅខាងក្រោមនៃវីដេអូបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទសាច់ជ័រជាងផ្នែកខាងក្រោយនេះក៏នៅថ្មីដូចគ្នាបាទនៅថ្មីនៅស្អាតបាទអត់មានស្លេកស្លោកខូចខាតចំណុចណាទេបាទឡាននេះបើនិយាយទៅនៅមូល 90% តែម្ដងបាទបាទយើងនិយាយពីចំណុចថ្មីវិញរកចំណុចទោះអត់មានទេបាទបងប្អូនណាបាទឡាននេះរកចំណុចទោះអត់មានទេបាទជាមួយនឹងសាច់ជ័រជាងបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទមិនស្លេកស្លោកបាទនៅថ្មីនៅស្អាតបាទជាមួយនឹងចង្កូតបាទជាមួយនឹងសាច់ជ័រជាងបាទនៅថ្មីស្អាតមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលឆ្លាញ់ពេញចិត្តចង់បានប្រភេទឡានស្អាតឡានមូលបាទប្រភេទឡានថ្មីដូចឡាននៅកូរ៉េបាទកុំភ្លេចជាមួយនឹង Kia Visto មួយគ្រឿងនេះបាទធានាថាថ្មីធានាថាស្អាតតែម្ដងបាទបាទឡាននេះគឺធានាថាថ្មីធានាថាស្អាតតែម្ដងបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទជាមួយនឹងជាងទ្វារបាទជាមួយនឹងកុងទ័រកូឡូកុងទ័រសាំងអីគឺនៅដំណើរការល្អទាំងអស់តែម្ដងបាទអញ្ចឹងយើងធ្វើការបង្ហាញបាទផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងសាច់ជ័រអញ្ចឹងនេះក៏នៅដូចគ្នាបាទនៅថ្មីនៅស្អាតបាទជាមួយនឹងស្រោមពូកអីគឺនៅថ្មីខ្ចីញញតែម្ដងបាទអត់មានទូអត់មានលហែកអត់មានស្លេកស្លោកចំណុចណាទេបាទជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទនៅថ្មីស្អាតបាទវាសបកវិញនៅថ្មី 99% បាទបងប្អូនបាទសបកវិញគឺនៅថ្មី 99% បាទអត់មានទាស់ទេបាទខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺគូធំឆ្លាស់ទលាយបាទពុកម៉ែបងប្អូនមានជាអវ៉ាន់ឬក៏សម្ភារៈផ្សេងៗបាទអាចដាក់តាមបានបាទជាមួយនឹងការប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនបាទនិយមមានរបស់របរអីផ្សេងៗដែលប្រើប្រាស់តាមខ្លួនមកគឺពិតជាមានភាពងាយស្រួលបាទហើយយើងមើលទៅក្នុងវិញគឺឆ្លាស់ទលាយបាទពុកម៉ែបងប្អូនបាទជាមួយនឹង Kia Visto នេះបាទតែពិសេសគឺតម្លៃធូរថ្លៃសមរម្យទេបាទជាមួយនឹង Kia Visto នេះគឺតម្លៃធូរថ្លៃទេបាទធូរថ្លៃជាងម៉ូតូទៅទៀតបាទអញ្ចឹងពុកម៉ែបងប្អូនបាទកុំបង្អង់យូរបាទរដូវកាលនេះគឺមានភ្លៀងផងខ្យល់ផងបាទអញ្ចឹងពុកម៉ែបងប្អូនមានកូនតូចឬក៏មានក្រុមគ្រួសារសមាជិកដែលត្រូវធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយបាទជាមួយនឹងឡាន Kia Visto មួយគ្រឿងនេះគឺសុវត្ថិភាពក្នុងការធ្វើដំណើរបាទអាចជូនដំណើរពុកម៉ែបងប្អូនបាទធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយដោយសុវត្ថិភាពហើយជាមួយនឹងឡានដែលស៊ីសាំងតិចបាទហើយជាមួយនឹងឡានដែលមានឯកសារគ្រប់បាទធានាជូនឡាននេះគឺធ្វើការលក់ហើយនឹងកាត់ឈ្មោះជូនពុកម៉ែបងប្អូនផ្ទាល់តែម្ដងបាទកាត់ឈ្មោះជូនពុកម៉ែបងប្អូនដែលជាម្ចាស់ឡានផ្ទាល់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនទៅពូលោកមីងលោកអ៊ំដែលឆ្លាញ់ពេញចិត្តបាទជាមួយនឹង Kia Visto នេះក៏ផ្លេចធ្វើការសាក់សួរតែមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនទៅពូលោកមីងលោកអ៊ំដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube ក៏ផ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។